្នុងអធិភាពទី1ការកាត់បន្ថយការិយាធិបតេយ្យដើម្បីសម្រួលដល់ការផ្ដល់សេវាការគ្រប់គ្រងវិស័យឯកជននិងវិភាគទានរបស់វិស័យរ៉ែជួនរដ្ឋក្នុងអធិភាពនេះក្រសួងបានកាត់បន្ថយភាពសំញំនិងបង្កើតទីលានប្រកួតប្រជែងមួយដែលមានលក្ខណៈស្មើភាពដោយយកច្បាប់ក្នុងគោលការណ៍ជាគោលវិស័យរ៉ែបានធ្វើវិភាគទានជាចំណូលមិនមែនសារពើពន្ធឬហៅថាសួយសារកើនដល់ប្រមាណ790,000,000 ដុល្លារអាមេរិកសម្រាប់ឆ្នាំ2024ដែលត្រូវប្រមាណជា 170% ធៀបនឹងឆ្នាំ2023ឬប្រមាណ 150% ធៀបនឹងផែនការថវិការបស់ជាតិតាមការប៉ាន់ស្មានចំណូលសារពើពន្ធនៃអាជីវកម្មរ៉ែមាសនិយាយដោយឡែកអាចបានប្រមាណ731,000,000 ដុល្លារអាមេរិកសម្រាប់ឆ្នាំ2024នេះដោយឡែកចំណូលពីអាករលើការនាំចេញផលិតផលរ៉ែគ្រប់ប្រភេទបានប្រមាណ31.3 លានដុល្លារអាមេរិកក្នុងឆ្នាំ2023និងអាចកើនឡើងដល់61,000,000 ដុល្លារអាមេរិកសម្រាប់ឆ្នាំ2024នេះខ្ញុំបាទក៏សូមយកឱកាសនេះសូមគោរពថ្លែងអំណរគុណជាពិសេសចំពោះមគ្គុទ្ទេសក៍និងការគាំទ្រដល់ខ្ពង់ខ្ពស់បំផុតរបស់សម្តេចធិបតីក្នុងការកែតម្រង់វិស័យថ្មអានិងខ្សាច់នាំចេញដែលជាចលករមួយដ៏សំខាន់សម្រាប់ជោគជ័យខាងលើនេះ